ឲ្យចាយខែយើងមកក៏បានWhat's up?
សូមជំនួសមកតបណាកម្មការយើងផងដែរថាលោករតនារាខ្ញុំពីអរជួយឆ្នាំថ្មីរបស់យើងជាជាប្រព័ន្ធនេះមកឆ្លងនៅតាមខ້ອຍតាមដូចនេះសូមមកលោកស្រីលោកលោកតាលោកគ្រូអានានចូលមកតាមសូមសូមនេះសូមជួយដល់សូមជួយជួយជូនកម្លាំងដល់យើងក្នុងប្រព័ន្ធសង្គមថាអតីតកាលនេះពីឆ្លងឡើងទៀតជាមកជាបន្តត្រសាអរងជួយលោកអស្ចារ្យពលតាពុទ្ធិរបស់សាស្ត្រក្នុងជួយជួយពេញពេញពេញវិជ្ជាផងដែរហើយវាញោមនៅក្នុងរបស់ខ្លួនថាសូមជួយទៅជួយក្នុងតាមបទខាងស្នាទៅយើងជួយទៅជួយបានការឆ្លៃគុំព្រះតាទៅវិញទៅមានផងផងសម្រាប
្លែងណាស្រីហាក់អើយស្រីសបែកលើខ្លែងតែហ្មងចឹងគ្រូឆាសបថ្ងៃតែងខ្លួនឡើងខ្លែងមើលទៅចម្លែកខ្លែងណាស្រីមុខសបកបៃលេងលើលេងក្រោមគ្រប់គ្រប់ចំរួមតាមសំស្នេហាស្រីងាមានជ្រុលហួសពេកអើយបងឆោពេកស្រីងាស្អាតហើយប៉ុណ្ណឹងអូដឹកឡាយឡាយមកបាឡូបងអើយថាតានេះស្រីងាមានជ្រុលហួសពេកធ្វើឲ្យប្រុសប្រុសចង់ស្លើបនេះជ្រាបផ្ទៃពេកអាណិតបងផងអើយ
មកពីខាងនេះមកពីខាងនេះហើយអីពេញតាមពេញតាមក្រោយខ្លួនទៅយកទៅជើងវាទៅសំមុំមុំហ្នឹងគឺក៏មិនបងសំសំមុំហ្នឹងអឺដូច្នេះសូមឲ្យពុទ្ធបរិស័ទយើងក្រោយមកខាងក្រោយពេលខ្លះគឺសេរីកន្លែងឲ្យស្ងលោកមួយរូបក៏ត្រង់មុនបាទយំមកយកថាតាមដើមជួមជួមកទូទៅទៅកម្មតតេខណាតតេខណាមនោកម្មតនៃទីតេតតេខណាតតេខណាចត្រានលភន្តំភេតតេខណាជាអោពោធិយមោលោសច្ចំអនុទិវធម៌ឯកំត្រានិយោអរិយសតិរេកំតំអ្នកសាស្ត្រាចារ្យពុទ្ធិយានាអាចតបតបមកពីការខិតខំសម្រាប់រាជការសាស្ត្រាចារ្យពុទ្ធិយានាអាចតបតបមកI'm not a man.
អងរួមជួនជើងដៃគួរឲ្យពិស្មីរីតែមរម
ួអើយពីស្មៃរៀបតែលោរំពេលមិនខ្ញុំសុំដល់យ៉ាងដែរគិតគូស្នេហ៍ដូចតាប្រពន្ធអូនដល់មើលផងដល់ទូគេឲ្យគូស្នេហ៍បាយបារំគិតគូស្នេហ៍